សម្ដេចបានចុះហត្ថលេខាជូនអភិបាលរាជធានីខេត្តចំនួន4ដោះស្រាយបញ្ហាផលប៉ះពាល់ចំពោះគម្រោងខ្សែបញ្ជូន230គីឡូវ៉ុលនិង530គីឡូវ៉ុលភ្នំពេញព្រះសីហនុ សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាកាលពីថ្ងៃទី4ខែមេសាឆ្នាំ2019នេះបានដាក់បទបញ្ជាឲ្យអភិបាលរាជធានីខេត្តចំនួន4រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺនិងព្រះសីហនុត្រូវដឹកនាំដោះស្រាយផលប៉ះពាល់គម្រោងខ្សែបញ្ជូន230គីឡូវ៉ុលនិង500គីឡូវ៉ុលភ្នំពេញព្រះសីហនុ នេះបើតាមបទបញ្ជារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលតាមបណ្ដាញព័ត៌មាន CPNTV ទទួលបាននៅក្នុងលិខិតនេះពន្យល់ថារដ្ឋាភិបាលសង្កេតឃើញថាមានផលប៉ះពាល់គម្រោងខ្សែបញ្ជូន 230 គីឡូវ៉ុល 530 គីឡូវ៉ុលដែលជាខ្សែបញ្ជូនអតិភិបរបស់រាជរដ្ឋាភិបាលយកចិត្តទុកដាក់ យ៉ាងខ្លាំងដើម្បីបញ្ជូនថាមពលពីប្រភពខាងត្បូងមកប្រើប្រាស់ក្នុងប្រព័ន្ធបណ្ដាញជាតិទាំងមូលជាពិសេសក្នុងរាជធានីភ្នំពេញហើយត្រូវបញ្ចប់ឲ្យបានមុនចុងខែមករាឆ្នាំ2020ខាងមុខនេះខ្សែបញ្ជូននេះមានបង្គោល សរុប421បង្គោលហើយដោះស្រាយរួចរាល់ចំនួន 349 បង្គោលនៅសល់ចំនួន 72 បង្គោល ដែលមួយចំនួនធំជាប់ពាក់ព័ន្ធនឹងដីរបស់បណ្ដាញក្រុមហ៊ុនធំធំនិងអ្នកមានទួនាទីក្នុងរាជរដ្ឋាភិបាលមួយចំនួនស្ថិតក្នុងភូមិសាស្ត្ររាជធានីភ្នំពេញខេត្តចំនួន4រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺនិងខេត្តព្រះសីហនុបទបញ្ជាសម្ដេចបានសង្កត់ធ្ងន់ទៀតថាដើម្បីធានាការកសាងគម្រោងខ្សែបញ្ជូន 230 គីឡូវ៉ុលបញ្ចប់ការសាងសង់និងដាក់ដំណើរការតាមផែនការរបស់រាជរដ្ឋាភិបាលដាក់ចេញបទបញ្ជាដល់ក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធររាជធានីខេត្តទាំង4រួមមានអភិបាលរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺខេត្តព្រះសីហនុត្រូវធ្វើជាប្រធានដឹកនាំដោះស្រាយផលប៉ះពាល់ដោយផ្ទាល់តែម្ដង 2 ក្រុមការងារពិសេសថ្មីខាងលើនេះត្រូវបញ្ចប់ដោះស្រាយផលប៉ះពាល់និងប្រគល់ដីមកឲ្យក្រុមហ៊ុនសាងសង់ខ្សែបញ្ជូន 230 គីឡូវ៉ុលនិង 530 គីឡូវ៉ុលភ្នំពេញព្រះសីហនុ ក្នុងរយៈពេល 5 ខែយ៉ាងយូរចាប់ពីពេលនេះតទៅ 3 ក្នុងដំណើរការចាំករណីចាំបាច់អភិបាលរាជធានីភ្នំពេញអភិបាលរាជធានីខេត្តត្រូវប្រើវិធានការរដ្ឋបាលស្របតាមច្បាប់ស្ដីពី សាមមីកជាធរមានក្នុងករណីសំណងសំស្របមិនត្រូវបានទទួលដោយម្ចាស់ដីដើម្បីធានាថាគម្រោងដែលជាប្រយោជន៍ជាតិត្រូវអូសបន្លាយជាបន្ត 4 អភិបាលរាជធានីខេត្តទាំង4ខាងលើត្រូវធ្វើរបាយការណ៍រៀងរាល់ខែអំពីវឌ្ឍនភាពនៃការដោះស្រាយផលប៉ះពាល់ ចា៎ในការដោះស្រាយផលប៉ះពាល់ខាងលើមករាជរដ្ឋាភិបាលបាទអញ្ចឹងបានន័យថាបង្គោលភ្លើងដែលវាមានកម្លាំង 230 គីឡូវ៉ុលនិង 530 គីឡូវ៉ុលត្រូវតែដោះស្រាយខេត្ត 4 ព្រោះអានឹងជួនកាលដាក់ទៅវាចំដីអ្នកធំចំដីក្រុមហ៊ុនពិបាកដោះស្រាយ អញ្ចឹងទេឥឡូវសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដាក់បញ្ជាហើយបាទបទបញ្ជាត្រូវតែធ្វើខានតែបានចា៎បាទនេះចាំមើលគាត់ដោះស្រាយយ៉ាងម៉េចទៀតអំពីបញ្ហានេះហើយត្រូវរីកាជូនរាជរដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលបានជ្រាបជាព័ត៌មានអំពីបញ្ហាអត់ទាំងនេះ